នៅក្នុងវីដេអូនេះអេដមីននឹងមកប្រាប់ពីវិធីថែរក្សាស្បែកក្លៀកមិនឲ្យខ្មៅមិនឲ្យរោមដោះក្រាស់និងមិនឲ្យមានក្លិនមិនល្អចេះទៅខាងក្រៅដែលបងប្អូនអាចធ្វើបានជាប្រចាំមិនភ័យខ្លាចខូចស្បែកក្លៀកជំរាបសួរស្វាគមន៍មកកាន់កម្មវិធី Beauty Charm នៅក្នុងវីដេអូមុនអេដមីនធ្លាប់បានប្រាប់ពីទម្លាប់3ដែលធ្វើជាប្រចាំថ្ងៃអាចធ្វើឲ្យខូចស្បែកក្លៀកអញ្ចឹងហើយមានបងប្អូនយើងមួយចំនួនគាត់សួរថាអញ្ចឹងតើយើងគួរថែរក្សាក្លៀកបែបណាដើម្បីកុំឲ្យខូចឬក៏កុំឲ្យមានក្លិនមិនល្អអញ្ចឹងហើយតើអត់មានព្យាយាមទៅស្រាវជ្រាវរកវិធីណាដែលយើងអាចធ្វើជាប្រចាំថ្ងៃបានដែលអាចថែរក្សាស្បែកក្លៀករបស់យើងឲ្យស្អាតកុំឲ្យមានបញ្ហាមកចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយក៏ដូចជាសម្រាប់អេដមីនខ្លួនឯងដែរតាមពិតទៅសម័យនេះបើសិនអ្នកទាំងអស់គ្នាចង់បានស្បែកក្លៀកស្អាតគឺងាយទេបើសិនបើបងប្អូនមានសមត្ថភាពអាចទៅ clinic ឯកទេសខាងសម្រស់ធ្វើការបាញ់ laser massage ឬក៏ចាក់ detox ឬក៏ធ្វើសេវាកម្មផ្សេងតាមបច្ចេកវិទ្យាទំនើបជាមួយនឹងអ្នកជំនាញអញ្ចឹងស្បែកក្លៀករបស់អ្នកទាំងអស់គ្នានឹងស្អាតហើយប៉ុន្តែមិនថាអ្នកដែលគាត់មានលទ្ធភាពឬក៏មិនសូវជាមានលទ្ធភាពទេបើសិនជាចង់បានស្បែកក្លៀកស្អាតវាក៏បូករួមផ្សំជាមួយនឹងការថែរក្សាស្បែកក្លៀកដោយខ្លួនឯងដែរហើយចុះតើយើងគួរតែថែរក្សាស្បែកក្លៀកបែបណាទៅបើយើងទៅតាមប្រភព Health Source វិជ្ជបណ្ឌិត Ricky Kapoor អ្នកជំនាញឯកទេសខាងសើស្បែកគឺគាត់បានចែករំលែកតិចនិចចំនួន4ដែលអ្នកទាំងអស់គ្នាអាចធ្វើដោយខ្លួនឯងបានទី1ជ្រើសរើសយកផលិតផលលាបបំបាត់ក្លិនឲ្យបានត្រឹមត្រូវដោយដែល admin ធ្លាប់បានលើកឡើងហើយបងប្អូនមួយចំនួនក៏បានដឹងដែរថាផលិតផលលាបបំបាត់ក្លិនមួយចំនួនដែលមានក្លិនក្រអូបនៅពេលដែលយើងកាន់តែលាបកាន់តែច្រើនកាន់តែយូរក្លៀករបស់យើងនឹងកាន់តែខ្មៅលឿនប៉ុន្តែក៏បងប្អូននៅតែអាចប្រើប្រាស់ផលិតផលលាបបំបាត់ក្លិនបានដដែលហ្នឹងគ្រាន់តែរើសយកប្រភេទណាដែលវាអត់មានហានិភ័យសម្រាប់ស្បែកក្លៀកអញ្ចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសយកផលិតផលបំបាត់ក្លិនដែលគ្មានសារធាតុអាល់កុលគ្មានអាមីញ៉ូក៏ដូចជាគ្មានក្លិនក្រអូបហើយក្លៀករបស់យើងក៏ត្រូវការផ្ដល់ជាតិសំណើមផងដែរអ្នកទាំងអស់គ្នាអាចជ្រើសរើសយកក្រែមផ្ដល់សំណើមសម្រាប់លាបក្លៀកដែលមានសារធាតុផ្សំពីអាស៊ីត hyaluronic acid វីតាមីន B3 វីតាមីន E glycerin ដែលអាចជួយធ្វើឲ្យស្បែកក្លៀករបស់អ្នកទាំងអស់គ្នាភ្លឺថ្លាក៏ដូចជាប្រឆាំងជាមួយនឹងការរលាកនៅពេលដែលយើងផ្ដល់សំណើមឲ្យវាបានគ្រប់គ្រាន់ស្បែករបស់យើងនឹងអាចធ្វើការជួសជុលកោសិកាខូចមកវិញដោយខ្លួនឯងបានលឿនចំណុចទី2ត្រូវកំណត់ចំនួននៅក្នុងការជំរុះរោមក្លៀកដោយសារតែបងប្អូនយើងមួយចំនួនធំគឺឲ្យតែក្លៀកមកគាត់ដោះរោមអត់បានទេតិចតួចក៏ដោយគាត់ត្រូវតែជំរុះត្រូវតែដកត្រូវតែកត្រូវតែបកចេញតែម្ដងជាហេតុធ្វើឲ្យនៅពេលដែលយើងជំរុះរោមក្លៀកនឹងញឹកញាប់ខ្លាំងពេកវានឹងធ្វើឲ្យស្បែកក្លៀករបស់អ្នកទាំងអស់គ្នាខូចលឿនខ្មៅដោះរោមកាន់តែក្រាស់អញ្ចឹងហើយបងប្អូនគួរតែកុំកឬក៏កុំដកញឹកញាប់ខ្លាំងពេកហើយត្រូវប្រកាសថានៅពេលដែលអ្នកទាំងអស់គ្នាកោរោមក្លៀកត្រូវតែប្រើឡាមដែលស្អាតថ្មីនិងមានអនាម័យដើម្បីការពារកុំឲ្យមានការឆ្លងមេរោគហើយបន្ទាប់ពីធ្វើការជំរុះរោមរួចត្រូវតែលាងសម្អាតស្បែកក្លៀកនឹងឲ្យបានស្អាតចំពោះការសម្អាតផងដែរអ្នកជំនាញគឺគេមិនណែនាំឲ្យអ្នកទាំងអស់គ្នាប្រើកណាត់រឹងឬក៏ក្រើមឬក៏ប្រើដៃជូតខ្លាំងពេកទៅលើស្បែកក្លៀកនោះទេព្រោះវាធ្វើឲ្យស្បែកក្លៀករបស់យើងខ្មៅលឿនគេណែនាំថាឲ្យយើងទុកស្បែកក្លៀករបស់យើងឲ្យវារំហួតជាតិទឹកអស់ស្ងួតទៅតាមធម្មជាតិទៅល្អជាងទី3ផ្ដោតទៅលើការថែរក្សាដើម្បីការពារកុំឲ្យមានក្លិនមិនល្អឬក៏ការពារកុំឲ្យឆាប់បែកញើសគេណែនាំឲ្យយើងធ្វើការពាក់អាវរលុងកុំពាក់អាវរឹបក្លៀកពេកការពារក្លៀកកុំឲ្យប៉ះជាមួយនឹងកម្ដៅថ្ងៃខ្លាំងជៀសវាងការហាត់ប្រាណនៅពេលដែលថ្ងៃក្តៅឬក៏អាកាសធាតុក្តៅព្រោះវាអាចធ្វើឲ្យក្លៀករបស់យើងបែកញើសកាន់តែច្រើនរនញើសកាន់តែធំហើយការថែរក្សាពីខាងក្នុងគួរតែកាត់បន្ថយការញ៉ាំអាហារហិលនិងទទួលទានទឹកឲ្យបានច្រើនចំណុចចុងក្រោយគេគឺការខាត់ស្បែកក្លៀកជំរុះកោសិកាចាស់អ្នកជំនាញគេណែនាំឲ្យយើងធ្វើម្ដងនៅក្នុងមួយសប្តាហ៍ឬច្រើនបំផុតត្រឹម2ដងក្នុងមួយសប្តាហ៍បានហើយចំពោះរូបមន្តអ្នកទាំងអស់គ្នាអាចយកត្រសក់លាយជាមួយនឹងជែលប្រទាលកតុយកពើលាយជាមួយគ្នាឲ្យសព្វបន្ទាប់មកយកមកលាបនៅលើស្បែកក្លៀកហើយលាងទឹកធម្មតាចេញហើយរូបមន្តធម្មជាតិមួយទៀតអ្នកទាំងអស់គ្នាក៏អាចយកប្រេងអូលីវ1ស្លាបព្រាលាយជាមួយនឹងស្ករស1ស្លាបព្រាបូកលាយជាមួយនឹងទឹកឃ្មុំ2ស្លាបព្រាកាហ្វេលាបកូរបញ្ចូលគ្នាឲ្យសព្វបន្ទាប់មកយកមកស្ក្រាប់នៅលើស្បែកក្លៀកហើយហាមប្រើដៃធ្ងន់ជាដាច់ខាតទុកចោលរយៈពេល10នាទីទៅចាំលាងទឹកធម្មតាចេញជាការស្រេច